បាទសូមគោរពជម្រាបសួរខ្មែរបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃនេះខ្ញុំបានមានឡានដឹកទំនិញមួយទៀតហើយ Hyundai Porter 2បាទសេរីឆ្នាំ07បាទនៅសំណុំស៊ីនពីម្ចាស់ដើមទី1គាត់តែម្ដងដែលគាត់ទំតែប្រើសម្រាប់ជូនដល់បងប្អូនបងប្អូនដែលកំពុងតែស្វែងរកប្រភេទឡានដឹកអាជីវកម្មបាទយកទៅដឹកទំនិញបាទដឹកស្រូវដឹកពោតដឹកកម្មកររោងចក្របាទដឹកតាមតម្រូវការបងប្អូនអរគ្នាហើយជាពិសេសឆ្នាំវា07ហើយបាទឡានវាសេរីខ្ពស់ដែរអញ្ចឹងតម្លៃក៏យើងដាក់ទូទៅថ្លៃនេះបាទសម្រាប់ដល់ចែកជូនដល់លក់ជូនដល់ប្រមាណបងប្អូនដែលគាត់កំពុងតែស្វែងរកប្រភេទឡានដឹកអញ្ចឹងបងប្អូនអាចចារណាជាមួយ Hyundai Porter 2បាទ07ពណ៌ទឹកបិចបាទឬក៏ពណ៌ខៀវបងប្អូនណាបាទឡាននេះគឺម្ចាស់ដើមយកមកពីឃ្លាំងផ្ទាល់តែម្ដងដែលគាត់ទៅប្រើទេហើយគាត់យកមកគាត់តម្លើងកង់តឡើងចទៀះត្រង់អានាងហើយអស់ហើយអញ្ចឹងបងប្អូនអ្នកនេះយកទៅប្រើតែម្ដងបាទហើយក្នុងនោះដែរខាងយើងក៏មានការចាប់ដៃគូសហការជាមួយធនាគារផងដែរដើម្បីអាចឲ្យបងប្អូនរំលោះបានទូទាំង25ខេត្តក្រុងបាទអញ្ចឹងតើតើនឹងការបងរំលោះបងប្អូនអ្នកនេះបាទឆ្នាំខ្ពស់ពោះអញ្ចឹងអាចរំលោះបាទសិត 100% ក៏បានដែរបាទអញ្ចឹងបើឆ្នាំទាបពេកវាពិបាកបើយើងយកដល់07អីឡើងមកចេះមកគឺអាចធ្វើឲ្យបងប្អូនរំលោះសិត 100% ដោយមិនមានលុយចូលរួមក៏បានដែរបាទអញ្ចឹងបើសិនជាបងប្អូនគិតថានេះគឺជាឱកាសមួយដែលកម្ររកបានជាឱកាសមួយដែលអាចផ្ដល់ឲ្យបងប្អូនផ្លាស់ប្ដូរមុខមាត់ថ្មីផ្លាស់ប្ដូរអាជីវកម្មថ្មីមកផ្លាស់ប្ដូរមុខរបរថ្មីឬក៏ពង្រីកអាជីវកម្មបងប្អូនឲ្យកាន់តែធំដោយបងប្អូនមិនមានលុយច្រើនសម្រាប់ក្នុងការចូលរួមបាទអញ្ចឹងបងប្អូនអាចយកទៅរំលោះលេងលេងទៅបានចំណូលចូលគ្រួសារនិងបានពង្រីកអាជីវកម្មបងប្អូនបន្ថែមទៀតបាទចង់សម្រាប់បងប្អូនទៅចូលមើលឆ្នាំ Channel របស់ខ្ញុំបាទសូមជួយចុច Subscribe ថ្មីម្នាក់មួយមកហើយដាក់ Subscribe ហើយដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីការលក់ឡានជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតបាទបាទឡាននេះគឺម្ចាស់ដើមមកគាត់នៅខេត្តកណ្ដាលផ្លាកលេខ 2B2958 ប៉ុន្តែឡានយើងបានកាត់មកដល់ទីក្រុងភ្នំពេញហើយអញ្ចឹងបងប្អូនអរគ្នាដែលគាត់ចង់បានមើលទៅចាំបរំអ្នកតឡមកលេខទូរស័ព្ទខ្ញុំ340 Smart Save Hand Phoneហើយនៅ Telegram មាន3ប្រព័ន្ធហ្នឹងដែរងាយស្រួលយើងតំណាក់តំណងគ្នាឬក៏ឆានមកកាន់ Facebook Page បាទផ្លូវការរបស់ខ្ញុំបានមកខ្ញុំនឹងប្រឹក្សាយោបល់បន្ថែមទៀតសម្រាប់អ្នកដែលគាត់ទិញដាច់ឬក៏បងរំលោះក្តីបាទតាក់ទងនឹងទឹកឆ្នាំវិញគឺឡាននៅសំណុំឃ្លាំងបាទជួសតិចតួចឲ្យតួចបាទតំណាជូនឡានមូលអត់បុកអត់ប៉ះអត់កាត់តបាទបាទនេះឆ្នាំផលិតវា2007បងប្អូនអរគ្នាឃើញ2007ហើយជាឲ្យ2023បញ្ញើតអវ័យបាយកសាវិញគឺគ្រប់សពអស់ហើយបងប្អូនទាំងអស់គ្នាបាទយកទៅគឺប្រែណាអត់មានធ្វើអីទៀតទេបាទយកទៅដឹកភ្លាមភ្លាមតែម្ដងដឹកបានលុយភ្លាមភ្លាមតែម្ដងបាទបាទនិយាយទៅដឹកឆ្នាំសេនមកវាពណ៌អាពណ៌នេះគឺពណ៌សដំពីឃ្លាំងមកវាហើយវាឆ្នាំ07ដែរម្ចាស់ដើមគាត់ប្រើតិចមែនតើបាទមិនតាន់មកឆ្នាំនៃស្រួលបួលទេបាទចុះតែសារអាជីវកម្មរបស់គេរីកចម្រើនគេក៏លក់ឡានដូរអាធំធំជាងហ្នឹងទៀតទៅបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ដូចខ្ញុំជម្រាបពីខាងដើមមកវាជាឱកាសល្អមួយដើម្បីយើងអាចពង្រីកពង្រឹងមុខរបរពង្រីកប្រាក់ចំណូលមកបងប្អូនបានអញ្ចឹងក្នុងឡានស្អាតម៉ាស៊ីនត្រជាក់អីគឺម៉ាស៊ីនម៉ាអែមបាទអបឡេគឺម៉ាអែមតែម្ដងបាទយើងបានធ្វើការតេស្តហើយអស់ហើយបាទមុននឹងដាក់លក់ជូនដល់ពួកម៉ាបងប្អូនអរគុណបាទហើយឡាននេះគេតម្លើងអានាងសុវត្ថិភាពតម្លើងត្រង់ហើយមាំមាំល្អណាស់បាទធ្វើឲ្យការដឹករបស់យើងវាបានច្រើនល្អបាទអញ្ចឹងបងប្អូនដែលតាមដានជាមួយនឹង Channel របស់ខ្ញុំបាទបាទបងប្អូនចង់បានឡានច្រើនប្រភេទដែលយើងយកមកហ្នឹងបាទនេះបាទសាច់ដៃសាក់ស៊ីវាបងប្អូនបាទខ្ចីមកនេះទេបាទខ្ចីស្អាតបាទ
ពួកយើងគឺនៅសំឡំឃ្លាំងមកវាមកមកបាក់កង់អីឡើងហើយទីឡើងហើយអស់ហើយបាទនេះទីបាទសាក់ស៊ីអីគឺនិយាយទៅស្អាតបាទសម្រាប់តាមសមត្ថភាពបានគឺទីតឡើងហើយបាទសាក់ស៊ីអីក៏បងប្អូនមើលជើងក្រោមជើងអីបាទស្អាតមកបាទទីតាំងឡើងនៅពេជ្របងប្អូនអរគ្នាចឹងរស់រាន់ឡើងបាទជាឱកាសល្អឱកាសពិសេសដើម្បីផ្ដល់ឲ្យបងប្អូនអរគ្នាបាទបើសិនជាបងប្អូនមានលទ្ធភាពទិញដាច់ទិញលុយសុទ្ធក៏ទិញទៅបើអត់ទេអាចរំលោះសុទ្ធ 100% ដោយមានលុយចូលរួមក៏បានដែរសំខាន់យើងមានមុខរបរច្បាស់លាស់ដែរ CVC ល្អប្រាក់ចំណូលប្រាក់ខែល្អមកគឺធនាគារដឹងតាអព្រូឲ្យយើងបាទបើយើងមាន CVC ល្អបាទបាទឥឡូវយើងមើលជើងក្រោមបាទជើងក្រោមបងប្អូនទៅយើងថតបាទបាទកង់ឯងនៅស្អាតល្អសាក់ស៊ីល្អបាទស្តុកអីនៅស្អាតបាទតែអញ្ចឹងចូលទៅវាដឹកបានព្រៀបព្រៀបតែម្ដងបាទអញ្ចឹងឡានខ្ញុំមកឡាយបាទឡានមានគ្រប់ឆ្នាំបាទគ្រប់តម្លៃបងប្អូនចង់បានក្រោមហ្នឹងតម្លៃផ្សេងផ្សេងគឺយើងមានតាមហ្នឹងដែរបងប្អូនណាអាចតំណែងមកលេខទូរស័ព្ទ3ខ្សែហ្នឹង Smart Safe Hand Phone ឬក៏ Telegram ឬក៏ឆានមកកាន់ Facebook Page មកខ្ញុំនឹងប្រឹក្សាយោបល់ថែមទៀតដើម្បីឲ្យបងប្អូនយើងបាទគាត់មានឱកាសបានឡានយកទៅរស់ស៊ីបានឡានទៅរិចអាជីវកម្មមកគាត់ឲ្យបានតែច្រើនដើម្បីបានចំណូលចូលទូរស័ព្ទថែមទៀតបាទហ្នឹងហើយចាំយើងដឹកបានច្រើនប្រភេទឡានដឹកអត់នេះសរសៃលើបងប្អូនឆ្ងាយបាទផ្លាស់យកទៅដឹកដងដឹកផ្លែឈើបោះដុំអីចឹងទៅបាទផ្លាស់ដឹករោងចក្រកម្មកររោងចក្រអីចឹងមួយខែ4-500អីចឹងទៅវាអាស្រ័យលើយើងបាទជំនាញរៀងខ្លួនបាទបាទចឹងគឺឡានធានាជូនអត់បុកអត់ប៉ះធានាឯកសារគ្រប់មួយសែតមកកំ pl ែណាបាទសិតជាឯកសារមិនគ្រប់មិនស្របច្បាប់តានីគីក៏អត់សហការឲ្យបងប្អូនរំលោះបានដែរបាទអញ្ចឹងខ្ញុំជម្រាបជូនថ្ងៃហ្នឹងបងប្អូនដឹងហើយនឹងហើយអញ្ចឹងបងប្អូនមានលទ្ធភាពទិញដាច់ក៏ទិញទៅបើអត់ទេរំលោះយកទៅបានបានបាទអូខេបងប្អូនអរគុណអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងហើយបងប្អូនដែលចាប់អារម្មណ៍ជាមួយនឹង Hyundai Porter 2ឆ្នាំ07ពណ៌ត្បិចដែលមានស្លាកលេខ 2B2958 ស្លាកលេខខែកណ្ដាលនេះសូមរស់រន់តាក់ទងមកដើម្បីឲ្យបានមើលមុនគេនឹងតិចតាន់ឡានឯបងប្អូនកំពុងតែមើលបាទហើយតម្លៃថ្លៃដូចចាំយើងមកដល់យើងអាចចែកចោះចាស់គ្នាជាស្ដាយតាមទៀតបាទជួបគ្នាជាមួយខ្ញុំបាននៅវីដេអូថ្មីក្រោយទៀតបាទបាយ